ែខ្ញុំបើទន្ទឹមនឹងខ្ញុំលួចគេគឺខ្ញុំលេងឲ្យល្អជាងគេហើយប្រអប់មាត់របស់យើងការនិយាយស្ដីទៅគេចូលចិត្តយើងចង់និយាយថាប្រអប់មាត់ចា៎ស្វែងមាត់របស់យើងជុំកាលប្រអប់មាត់របស់យើងឬថានិយាយអីទៅគេចូលចិត្តចា៎អ្នកខ្លះអូននិយាយដូចខ្ញុំអញ្ចឹងចង់និយាយតាមខ្ញុំប្រូលអ្នកខ្លះខ្ញុំជុំកាលខ្ញុំលួចគេបោះគេមកលេងណាចា៎តែខ្ញុំបើទន្ទឹមនឹងខ្ញុំលួចគេគឺខ្ញុំលេងឲ្យល្អជាងគេចា៎ខ្ញុំអត់មានលួចអ្នកឯងខ្ញុំលេងអន់ជាងអ្នកឯងទេតែខ្ញុំលួចណៃខ្ញុំលេងល្អជាងណៃរឿងអីគេថាបោះណៃគេថាបោះខ្ញុំហីព្រោះខ្ញុំលេងល្អជាងអញ្ចឹងបើថាជ្រុលលួចហើយលួចឲ្យល្អជាងគេចាវាមិនមែនថាមនុស្សម្នាក់ណៃវាចេះគ្រប់ដប់ថាមិនលួចល្បិចគេខ្លាយយើងត្រូវតែមានលួចគេខ្លាយគាត់ថាយើងឲ្យឆ្លាតចាហ្នឹងហើយហើយប្រអប់មាត់របស់យើងការនិយាយស្ដីទៅគេចូលចិត្តអ្នកខ្លាំងនិយាយពាក្យស្អីខ្ញុំនិយាយគេសើចតែដល់អូននិយាយគេអត់សើចទេចាវាអញ្ចឹងវាខុសគ្នាខ្លាំងណាស់ចា